โอเคចឹង haircut បែនដដែល Masha បែនដដែលតែ Xbox សល់អត់បញ្ហាទេ Muscle ហាត់រត់នឹង Angel ដដែលនេះគ្នាអឺមានការដូរបែនតែ Masha មួយតែប៉ុណ្ណោះអ្នកនរអគ្នា Xbox សល់យកភ្លាមភ្លាមតាមដងពី Evos គណៈពេលដែលមានការ remote ឲ្យគាត់ដូចគ្នាយ៉ាងណាវិញ Evo គឺនៅ first pick វិញម្ដង Geek គឺនៅ second pick វិញម្ដងនេះគ្នាអ្នកនេះចឹង Masha មានទេ Logi បើកបានអូ Logi អត់បើកទៀត Logi បិទទៅយកមកអ្នកនេះជាមួយ Masha ចុះ3បែនដំបងមុនហ្នឹងគាត់បែនអីគេអូគាត់បែនមេតាក្នុងនោះមានឈីបដូចគ្នាតែឥឡូវគាត់របែនឈីបវិញឈីបក៏នៅសល់ដូចគ្នាតោះខ្ញុំមើលតែ3បែននេះហើយខ្ញុំត្រូវទាយជាមួយនឹងអឺតោះអូយបាបង25 key under ឬ over ដោយសារចេះ Xbox ក៏នាំមកនៅ team 5ឈីបក៏នាំមកនៅ team 5 Valorant ក៏នាំមកនៅ team 5 Faramee តែ gaming Faramee គេ all invite team 5នេះអានេះគេ all invite team 5ឯងយីមែនណាតែ gaming Faramee ភ្លាមភ្លាម game នេះគឺ game វាយឯគេក៏វាយគាត់ក៏វាយវាយទាំងអស់គ្នា125 key ខ្ញុំគិតថាខ្ពស់តោះអូខេខ្ញុំគិតថាជីវិត2មានតែជីវិត2ហ្នឹងក៏នាំមកនៅ team 5វាយបែកម៉ាំដែរជួយអូយ25 under ឬ over ហើយពួកគាត់ឲ្យមើលតែ3 hero មួយខាងឯងហើយដាក់ prediction 25 kill under ឬ over ឈប់ខ្ញុំគិតមើលសិន Xbox chip Valentina Frederin Cloud Moscow អី Farmy late game អត់ kill 2 gig តែ2ទៀតហ្នឹងអាចចេញ direct ចេញអីអាចនឹងចេញ hero វាយសាំងតែគេវាយសាំងអីសម្បកបានហ្គេមគឺគេវាយជាមួយនឹងជីវិត2ហើយនឹងវាយបានគ្នាតោះឥឡូវអីខ្ញុំគិតចេះហ្គេមមាន Farmy ទី1 kill អាចនឹងអត់សូវមានកាតឡើងដោយសារតែ Farmy មានការទប់ជីវិត2ទី2បើ Geek ធ្វើបានល្អ Farmy នឹងធ្វើឲ្យអត់មាន kill កាតឡើងនៅទេអញ្ចឹងគាត់ស៊ីគេគេអត់ស៊ីគាត់ចម្លើយខ្ញុំបងបងវីរាភៈ25 kill ខ្ញុំយក under អូខេខ្ញុំយក under អូខេបងខ្ញុំយក under បងប្រសណាប់យ៉ាត់តោះអូខេនេះអញ្ចឹងខ្ញុំមាន challenge ទាជាមួយនឹងការងក់បបប្រេនម្ដងទៀតតែគណៈពេលដែល 25k under ឬ over ខ្ញុំយក under ពី challenge បងប្រុសវីរាភៈអូខេឃើញអូនិចយកពៀនទៀតឲ្យបងម៉ៃសកុនអិនដូហ៊ូអឺមាកោអ្នកនេះអត់ដល់25 kill ទេអូអ្នកមើល like គិត under ខ្ញុំដែរអូខេសិនតើអ្នកដែល comment under តោះអូខេអរគុណនេះដែលបានចូលរួម comment under ពេញនឹងនេះគ្នាគណៈពេលខ្ញុំគឺយក under នេះគ្នា geek លើកពៀនពីម្ដងមីឆា over ត្រូវហើយបងខ្ញុំអត់យក over ខ្ញុំយក under អ្នកនេះតោះ game នេះ 25k under ណាមួយយើងទាយនេះរៀងប្រឡាញដែរដូចស្អីយកបានមើល2 round ទៀតតោះឥឡូវមើល game វិញ Juzong ក៏បានមកដល់នេះគ្នាអូ team fight នេះបើកសានខ្លាំងមែនតើអ្នកនរអគ្នាជម្រើស geek នឹងទប់យ៉ាងម៉េចគណៈពេលអូ landslot the bot ដែរទេឬក៏អូ4 pick តា4 pick តោះ landslot 4 pick landslot ចាំងឥឡូវ golden roger expandland xbox game នេះគឺជា game ដែលកំពុងជីវិត2សេងជួយយក landslot ទាំង game the enemy មានជាមួយនឹងនេះអូសោះ edit counter landslot បន្លោយ2បន្លោយ skill មួយទៀតសោះ ruby ឯគាត់ឯងអូ ruby band បាត់ហើយអញ្ចឹងសោះ edit នឹងបន្លោយ skill គេឲ្យ edit lane នេះបើ mino ក៏ម្យ៉ាងតែ hero ដែលសួរចាប់landslot ក៏ជា edit ដែរពេល landslot sigma edit វាបុកកដាមកទៅ reset sigma ហ្នឹងសាប់ដួមតោសល់បោះសពបោកសល់អីមកកណោសម្រាប់កាត់តជាមួយនឹង landslot ហើយសិតតែ skill ចាប់សំខាន់សំខាន់មីណូក៏បានហ្នឹងហើយមីណូក៏បានតោះអូខេអ្នកនេះអញ្ចឹងព្រាមព្រាមគឺខ្ញុំយក under ហើយយក under យក under តោះអបប្រវីរាភៈខ្ញុំយក under អ្នកនេះតោះអូខេបណ្ដាលៀងកំតាតាណាខ្ញុំនឹងទាឆ្លែងរបស់គាត់ជាមួយនឹងការដាច់របស់ Friends ប្រហែលដងអរគុណ600រៀលបដាសុទ្ធថៃរ៉ាត់ជាមួយនឹង600រៀលបដាសំណាប់ចិត្ត600រៀលដូចជា4ដងហើយជូនពរបដាជោគជ័យលើបតែជោគជួមរស់ស៊ីមានបានមានស្នេហាជាមួយនឹងរីស្មោះស្មោះប៉ះជាមួយនឹងនារីខ្ជុះខ្ជូតប៉ះនារីដែលមានបេះដូងស្មោះបាទអូខេហើយចេះរីត្រីដូចផ្លេយប្រកួតអរគុណចាំបដាសំណាប់ចិត្តទាយមើលថាម៉ែន0បងភាគរយគឺ30អ្នកនេះតោះជាមួយត្រាស់ហ្គេមនេះមាន Farmy Cover ជាមួយនឹង Jungler នោះទេតែ Cloud លេងខ្លួនឯង Yuzong បាទ team 5មុននឹងឡុកទៅលើចាំងឡើគេអណ້ອຍដើម្បីឲ្យអឺអានអឺដើម្បីឲ្យចាំងឡើរបស់គាត់រីត្រីហ្វ្រីនេះនេះហើយអីដែលសំខាន់ខ្ញុំផ្លិចអូរ៉ូមឺមិញមីណូខូវើបាទអូជីជីតែត្រាមួយហ្នឹងរៀងស្ទើរឌីមេទិកសម្រាប់គាត់តែខ្ញុំគិតថាបើដើម្បីយ៉ាងណាក៏ដោយបើ late game គេពឹងតែ cloud មួយតែប៉ុណ្ណោះជប់ខ្ញុំមើលឌីមេរបស់ Evotix នេះនេះហើយខ្ញុំថ្លឹងជាមួយនឹងថា parent នឹងងាប់មិនដង game នេះតែគេនឹង pick off គាត់បានអត់ជាមួយនឹងអមមបកគាត់ game នេះគឺជាមួយនឹង Roger ពី brand នេះនេះអានេះ brand Roger នេះ purify valent copy skill trims fluffy សាំងបើ fluffy មានអំបែកបានអត់ផោកមួយ farmy ផោកមួយ frederin អូ
ហើយរកចាប់ Lancelot ព្រមព្រៀង Fan Army ចាប់បានអាប់បយហើយចាប់ទួ Lancelot ជារកដែល sing របស់គេពេញនឹងដើម្បីយកជាមួយ skill របស់គាត់តែ Fan Army នៅពេលដែលគេបោះគាត់មិនតាក់ច្បាស់ reset មកវិញ reset skill មីណូដាំបានទៀត Lancelot game នេះអាចនឹងអត់ធំទេទាំង control objective នេះគ្នាLancelot នេះគាត់គិតថាធ្វើម៉េចកុំឲ្យយូសុង control គាត់ពេលគាត់យក objective ប៉ុន្តែទៅបើយូសុង control គាត់ពិបាកខ្ញុំគិតថាយូសុងអាចនឹងពិបាក control គាត់មែនតែបើថាឲ្យគាត់ sing sing wild ទៅធួនបរិយទៅជីវិត2បាបយនឹងពិបាកនេះគ្នា Lancelot គេលេងខ្លួនឯងបាន Mino ដំបីតាំង cover team fight បាន game នេះខ្ញុំគិតថា Mino គឺនៅតែជា hero នៅក្នុងការ annoy ទៅលើ Anavel នៅក្នុងការ retreat បើងាកទៅកាន់ claw con game នេះខ្លាំងណាស់ copy ជាមួយនឹង anti farm ជីវិត2តទៅនឹងជីវិត2អែមជីវិត2មានដូចគ្នាមាន Valentina copy អ្នកនេះអញ្ចឹងព្រមព្រៀងជីវិត2មានដូចគ្នាទេគឺភាគរយនៅក្នុងការនាំមនុស្សជាមួយនឹង kill លើ25វិទិកយកតែមែនតើ under 2ខ្ញុំបាទបងប្រុសហ្វីរ៉ាភ័ក្រកតតនាបងប្រុសអូខេអ្នកនេះអឺព្រមព្រៀងជាមួយ game នេះ let game potential xbox thomXbox Tom ខ្ញុំឲ្យ Xbox Tom មួយរកជើគូសាំថាណេះ Cloud គូសាំ Farmy គូសាំ Xbox Tom ទៅជីវិត2អ្នកផងសាំង Xbox ទៅ Let Game មានយូសុងមាន Knock App អូខេខ្ញុំនៅតែគិតថាត្រាស់ Game នេះ Geek អរេះអត់អត់ឲ្យ Geek មានប្រឡោះវាយច្រើនជាងខ្ញុំចង់ឲ្យថាត្រាស់ Game នេះបើសួរខ្ញុំខ្ញុំថា Geek ហើយនឹង Evolve មានប្រឡោះវាយស្មើគ្នាអូខេស្មើគ្នាទី1តែបើ Fireman Spirit ខ្ញុំឲ្យ game នេះ Geek ឈ្នះអូខេបើមាន challenge ទី game ឈ្នះទី2ទី3សម្រាប់ការដាច់របស់ brand ប្រលៀងសម្រាប់ការដាច់របស់ brand game នេះខ្ញុំឲ្យ brand ដាច់យូសុងនឹងដេញគាត់ទៅបើយូសុងបោកក៏ដាច់ក៏មីណូនឹងចាំ cover team fight ដែរគាត់អត់មាន kill ទេតែបើយូសុង100បោកដាច់មើលមានតែគេចាំជួយគាត់មិនជួយគាត់បានទេអូរ៉ូមើ white team fight ទៀតតោះ game នេះខ្ញុំឲ្យ brand ដាច់5ដងអូខេជប់ទី brand game ក្រោយងាប់ម៉ានដងត្រូវពីឡាអូយភីរយទីត្រូវទូចតិចបុបដល់អាបាន2 3ជីវិត2មាននេះគ្នាទេបើកមកបើកមកទូឲ្យងាប់ដែរទូឲ្យងាប់ហើយអត់បើកទេអ្នកនេះគេទុកជីវិត2 team fight roamer គេទូឲ្យងាប់អូខេអ្នកនេះចង់គេខ្វល់គេចាំ start team fight នៅ team fight តទៅវិញចាត់ទុកថាគេចំណេញនេះគ្នាណាមួយ clock ខុនមិញដូចជាបើក LT ហើយហើយនៅទេនៅសារ LT របស់farm ដែរអូខេ brother បដាលៀងខ្ញុំយកជាមួយនឹងចឹងម្ដងទៀតឈប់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 អូយូសុងធ្វើអន្តរាគមអត់ចាញ់អូអូជួយជន់កបានមួយវត្តខ្សែក្បាត់ឡើងសូលមកវិញដាច់កប៉ាត់ទៅលើលោកនេះគ្នាអត់ផ្ទុះស្តែកទេតែកាន់ fluffy ជីជីនេះអូជីជីបណ្ដោយអូជីជីបណ្ដោយអូជីជីបណ្ដោយតោះអូខេចាំបើសិនជាមាន challenge ឈ្នះខ្ញុំគិតថាគេឈ្នះចឹងចំនួនដៃរបស់ brands គឺខ្ញុំយក5ហើយគេដូចជា 25k under ឬ over ខ្ញុំយក under អូខេមើលមាន challenge គេទៀត Nick Rancio Geek win kill 30 $10 Evolve ឈ្នះ30 bia ពី Double Tra ច្បងនឹង comment លេង comment មែនមូលរតនៈ Evolve ឈ្នះ20 what the hell Hey Demon Cat បើសិនជាមានរូបភាព30 Geek 30គឺ2 $2អូខេ Geek អូយក្បាលខ្ញុំប៉ោងគេម្ដង Geek win game ហ្នឹង2 $2បងពីបដាសិងទីអូខេអរគុណច្រើនហ្គេមទី2 total 25k under over ខ្ញុំទាយហើយហើយ evolve win maria evolve win ហ្គេមនឹង 4000 រៀលពីបដារត់អែមអូខេតោះចឹងអស់ challenge ខ្ញុំត្រូវទាយទៀតណាខ្ញុំរកចាំតែព្រមលិខិតឯនេះនេះអូខេកាយអូខេណាครับខាត់លៀបអែមានការ reply comment ខាត់លៀបពេញនឹងចឹងនេះនេះចឹងណាប៉ាយោហ្វូនមានអែអូខេណានេះអីមិនតែ reply comment គាត់ពេញនឹងចឹងខាត់លៀបគាត់ដូណេតឲ្យខ្ញុំរហូតទេអ្នកនេះមើលថ្ងៃហ្នឹងគាត់ក៏ដូណេតឲ្យខ្ញុំមាន31រៀលមួយទៀតខលៀបក៏ដូណេតខ្ញុំរហូតអ្នកនេះកំថាយគាត់អ្នកនេះកំថាយគាត់ចឹងណាចាំមើល Annabelle ធ្វើ I Frog មើល Lancelot Annabelle ធ្វើ I Frog មើលមួយសិនជុំ Evo នៅខ្មែរយើង fan ច្រើនណាស់នេះណាមួយ Evo ធ្លាប់ចំនួនមួយអូ Q ដូច season 1 IP ចំនួនហ្នឹងអូខេអញ្ចឹងយ៉ាប់មិនធម្មតាមិនធម្មតាបងថាងាប់5ហើយអត់មានដោវិញណាអត់ដោអត់ដោប្រាលៀងអូខេចាំរៀបរៀងមើល brand ងាប់ម៉ានងាប់ zone a ជីជីបាត់តោះនាទីទី5មិនតាន់ងាប់មួយចោះអូនិកវិនមារីពីបដាថាត់សាន់ម៉ាលីថាត់អូខេអូនចៃអូនិកណាទេ total match over 4 yes បដាទេណា lose win 5 មីទី vote team មួយស្មើ3សែនតោះអូខេរៀបរៀងស្មើគឺគ្មានទេ Piroi, piroi, ok, kaya.
โอเคไม่ได้แน่โอ้ยกบายมีเดี๋ยวมีปองอะไรนี่มวยจังละมองฮันเนี่ยปองโดยโอ้โอ้เธอไอ้มือบ่อยเธอไอ้มือบ่อยอันนั้นแหละเธอไอ้มือบ่อยเนี่ยปองในการกับตัวมวยจังบุกต่อโอเคมีการชวนเกาะชอบใบบวชใส่กับบัดพองแต่เธอจะบัดปีบัดปีมาวันมาจะบัดปีตายจะบัดปีมาอย่าเตยดังอันเดอร์เกมนี้ชนะจังไม่ก็ได้แต่ดังอันเดอร์ต่อเปลี่ยนเปลี่ยนไปเราอันเดอร์กับพวกดันจมูกลูกมวยดีขี้เนี้ย Let game potential โอ้ยติ๊กเมื่อกี้ Let game potential บอกไอ้สบักให้นางแลนสโลว์เนี่ยประตูแรกแกบอกปีหนึ่งขอนมาเอาคนใบเซฟไปได้เควินก็ได้ชิอินเมงลี่ชิมวยหนุ่มมวยแซนพีดองบุญนาทีมุ่นมาดองปีนาทีนี่มาดองในคืนนี้ก็ได้ชิบเดอร์ลุดเควินใบเซนเอาคนเนี่ยนะคนนี้ชิมวยหนุ่มมาแซนพีแซนใบเซนมาเดอร์สนับชัดชุดปองโชคชัยกระเพื่อนกันไปดูเนี่ยนะคนนี้แกมนั่งบ้านเนี่ยนะชนะลานที่ชุดปองในแมนบอง yes เว็บได้กรอดเล่นกันนะบองไอเนี่ยนะคนนี้ไอนั่งคือเกลี้ยงมังแผ่นหนึ่งเงี้ยสำหรับไอแกรนด์ไฟนอลเกลี้ยงมังแผ่นหนึ่งเงี้ยเราเอ็งลี่ออสเปนิชชกอังเลหรือเอสปันย้อมขมายนะบ้านLancelot so good game mean assassin la armor ne god 3 shoy mai ngai restream ma chuk or hai saik chum tiel grand final what the fuck cha bada san chuk bong mai ke at leng natan ni bong natan ai late game pek 100 fail early khpuh lek lek ke am am man ke tau อ้ําๆนั่นគេសំដៅទៅលើអា4តែគេពងលេងនឹងផាច់តារាមគ្នាមកហារ៉ិតហើយនឹងរ៉ូជើពីរដែលសល់គឺមូស្កូហើយនឹងក្លោតអស់ពួក4នឹងគេទៅណាតាន់តែអាចដែរមានហ្គេមខ្លះតែគេចង់ឲ្យណាតាន់បានធំគឺគេ all in ណាតាន់ first pick យកមកអូខេនេះអូខេណាខាកាណាដល់ផាច់ assassin tomorrow គេលេងមកហ្មងបងស្អែក grand final អំពីអលដូគេលេងមក5គណៈពេលដែល5ល្ងាចណា queen arena series ផាយលេងដូចផឹកមិញអញ្ចឹងគឺផាយមក10ផឹកមិន10ផឹកអីបើកឡាយហើយអាវសៀវយូនឹងពាក់ពីថ្ងៃហើយអត់បោកទេហើយអឺយោយមើលឡៃបោកលើអីចាំអត់មិនសមវិញមិនប្រាប់ logo wow now នៅដៃឆ្វេងឥឡូវឃើញ logo wow now នៅនេះហើយ version 2ក៏គ្នាតែគ្រាន់អាវ2នឹងស្តៀងគ្នាប្រដៅស្នាប់ចិត្តអឺថាពាក់ពីថ្ងៃអត់បោកឯណានិយាយចឹងមើលងាយបាត់ហើយថាខ្ញុំនឹងមានអាវសៀវយូតិចធ្វើពាក់ច្រើនថ្ងៃមែនអ្នកនេះឆ្នាំមើលខ្ញុំពាក់ប៉ុន្មានថ្ងៃគឺអាវខ្ញុំមានប៉ុណ្ណឹងអូខេតាមបចាំអារម្មណ៍គឺអាវមិនសមវិញខ្ញុំពាក់មិនសមថ្ងៃទៀតខ្ញុំពាក់ពីរថ្ងៃហើយចឹងខ្ញុំដាក់អានឹងបោខ្ញុំយកអាថ្មីមកពាក់ទៀតអូខេបាននេះថាខ្ញុំពាក់3ថ្ងៃពីរអាយអូខេគេរត្រីឌឿព្រឹបពីអានវែលយកបានជាមួយអបជេកធីវដាក់ចេញធ្វើប្រងុយប្លាត់វិញចូលទៅកាន់ខ្លោខុនអឺបាត់សូនអត់អីឆ្លែងញ៉ាំតាក់តងទាយទេឆ្លែងញ៉ាំតាក់តងទាយហ្គេមឈ្នះគឺតាក់តងតែទៅនឹង under ឬ over ទេបងហ្វីរ៉ាភ័ក្រត្រូវអត់បងប្រុសអូខេ under បងប្រុសសនាប់ចាត់ហ្គេមបាយសម័យមកមានហ្វារមេហើយមាន Valentina copy វត្ត2ដែរមានអីតែមានគេលើ25អញ្ចឹងយីអញ្ចឹងអរគុណ3សេវតាអ៊ីនមេងលីបងប្រុសស្នាប់ចាតអូខេកាយអូព្រលៀបអេកសបកកពុតដុតនីករិកស៊ីយកមែនតើហើយអេកសបកនេះអេកសបកបោធីមស៊ីស៊ូនដុតជាមួយនឹងនីករិករបស់ធីមឌីរ៉លចិត្តអរ៉ាមទីតូចចឹកនេះអីព្រលៀមទីតូចចឹកនេះចូលវាយពីក្រោយ doggy style តែម្ដងឃើញតួយគូតមកតំណងខ្លាំងពេកឥឡូវនេះព្រៀមៗបើជាមួយនឹងអាទីជីវិតពៀតមែនទេ13តង់ដាក់ជាមួយនឹង skill របស់ Fluffy នេះគ្នាបើជាមួយនឹងអាទីផ្ទុះបាយកង់ពេញហ្នឹងហើយជាមួយនឹង conflict carrot roy នេះគ្នាដាក់ជើង100 ski បាយមកជាមួយនឹង roy ចាក់មួយទៀតបាញ់ឆាវមក skill ទី2 anavel ធ្វើឲ្យមើលមែនជាមួយនឹង landslot អូ landslot អត់ដកមកលេងទេដកមកលេង playoff គឺមានការបញ្ចេញក៏ដូចជាធ្វើឲ្យមើលផងដែរជីមូស្កូព្រលៀមមានការដកយកមកធ្វើឲ្យមើលហើយដោយអ្នកមើលឡាយនិយាយចឹងឥឡូវនេះអូចូលដល់ប៉មតាក់កមកវិញបានដែរទេចាក់បញ្ឆៅមួយបើស្គីមកវិញរត់ស្ទើរតែមិនរួចម៉ែអូននោះធ្វើឲ្យមើលបរាយបាត់សោមណាស់ហើយអាមិនមិនអាខ្មោលទេមិនមិនអត់ខ្មោលទេគឺដឹងតែឆ្លែងបើខ្ញុំអូខេឆ្លែងអាសិទ្ធិបងប្រុសហ្វីរ៉ាភៈអរិញតែឆ្លែងនឹងខ្ញុំនិយាយតាំងពីអាពេលភិកបាន3 3 slot ហើយបាយនៅតែគឺខ្ញុំយក under បងតែពេលភិកបាន3 slot មួយខាងគឺខ្ញុំនិយាយថា under ហើយបង25គេនឹង under អូខេគេហេងអត់មានឆ្លែងទីហ្គេមឈ្នះមិនទីខកបាត់អរិញអ្នកនេះចាំមើល let game សិនព្រោះខ្ញុំគេថា let game potential farmy let game annoy team fight បានច្រើនអូមែនតែអើយផោកសាំងអីសម្បកទៅណាមួយ land slot មាន farmy ចាប់ដែរស៊ីងប៉ះគេតែគេអ្នកចៃលេងគេមិនស៊ីងបុកគេលើកលែង team fight គេតកា control objective GG អរគុណ3សេវតាអ៊ីនមេងលីក៏ដូចជា123 real ទៀតអានឹងវា3សេដល់គ្នាទេគ្រាន់តែជួយខ្មែរវិញអរគុណចាំប្រាប់ស្នាប់ជឿ thank you so much but zone is real brother គាត់ថា team na champion ខ្ញុំគាត់ថាអូនដាច់ហើយចារអូនដោអ្នកនេះ prime evil is back តោះណា is back គេ come back late game ដល់អី7-0អូខេឥឡូវស៊ីបានមួយទៀតមក8 can i see 2មក8 2បានណាត
ta chênh vi phim 82 អរគុណដែលបានគ្រប់គ្រងវិស័យ82ឥឡូវនេះរចងាប់5ហ្មងងាប់0ទៀតអើឆ្លែងប្រលៀងចប់ទៀតអើយចប់អើអត់ទេអ្នកនេះខ្ញុំដែរឃើញ less slot របស់ Anavel ណាមួយខ្ញុំគិតថា early game យូរសងលុកគេបានម៉ែ early game គេផោកយូរសងបានសម្រាប់យូរសងចូលតែមិនទាន់បានបញ្ចេញប្រមាណក្បាច់ហ្នឹងគេវាយចង់រាប់អរគុណ1000រៀលពីហេងមេឃៀងប្រា Thank you so much មក1000រៀលជិតបោចចុកចៃលើបតៃចុកជុំរកស៊ីមានបានសម្រាប់លោកស្រួលថៃគេចុកថៃគេចៃស្រីស្រីដាក់ lesson 10សតានរីស្មោះស្មោះជិះសេះជួបនារីដែលចេះលេង game ក៏ដូចជា retrieve សិនច្បាស់ច្បាស់ដូចថៃក៏មានអរណាមណាអូខេកាយអ Hello ប្រា្វីយ៉ាន Professor នេះគេមកណែអូខេកាយអបាយចិញ្ចើមក៏ដូចជាបាយមាត់ដូចគ្នាអូខេអ្នកនេះកុំភ្លេចដាក់ពេញតាមវ៉ាណា entertainment របស់អ្នកគ្នាជាមួយនឹងការដាក់ពេញមានភាពងាយស្រួលចាប់ផ្ដើម promotion ច្រើនរបៀបដាក់ពេញថ្ងៃនេះខ្ញុំប្រហែលចង់4 5ដងហើយគឺងាយស្រួលអ្នកនេះគ្រាន់តែចូលទៅកាន់វ៉ាណា app ដើម្បី download អូអរគុណ100រៀលពីដាក់សេរីរត់អូខេ download វ៉ាណា app មកកាយដាក់ពេញបានអ្នកគ្នាដាក់ពេញពេញតែ ID លេខ server ចំនួនពេញដាក់ពេញបានផងវាយតែ stream មកងាប់ចាប់តោះអូខេមានប៉ុណ្ណឹងហើយមេដេតជាមួយនឹងការដាក់ពេញមានការចំឡាយ 20% សម្រាប់អ្នកដែលមាន promo code ណាតែខ្ញុំចែកអស់ហើយចឹងអ្នកដែលមានអាកោតនឹងទៅដាក់ពេជ្រដាក់ឲ្យច្រើនច្រើនទៅព្រោះចុះ 20% ហ្នឹងគឺកោតនឹងប្រើបានតែម្ដងឯងហើយបើដឹងខ្លួនឯងដាក់តិចទេទុកអាកោតនឹងឲ្យពុកម៉ាក់យើងអ្នកដាក់ច្រើនច្រើនទៅណាដើម្បីគេដាក់ទៅបានចំឡាយច្រើនច្រើនអ្នកនេះអរគុណមែនទែនបាទជាមួយនឹងការបញ្ចុះដាក់ពេជ្រតាមវ៉ាណា entertainment អ្នកនរនេះចាំចាប់ហ្គេមហ្នឹងខ្ញុំប្រហែលខ្លីៗមិនតិចទៀតទេចឹងណាខ្លាំងអ្នកគ្នាចេះរបៀបដាក់អូខេឥឡូវមានការវាយយកទៅលើ lot គ្នា clear lot បានសម្រាប់គណៈពេលលោកតុបមួយផ្លឹងលើ sing let slot បោកចូល why ដាក់ skill ទី2មានការដុតអាំងរោរីអបរ៉ាមលើអូខេកាយអមេសិនដោបានមិនក្អីពីក្អីបដាសំណាប់ចិត្តនៅ top អូ massing ដាច់នេះជា2អបរ៉ាមលើចាក់អាលួយនេះបារាយអូខេបាក់នេះជា2ម៉ែអូន i frog គ្រប់ត្រវិស័យ82ដែរអូខេឥឡូវនេះ8ឯងខ្វះតែ2មកវិញមកគឺ82ឯងបានមើលអូខេអមេស៊ីនដោបាន2អីគឺ slot ធំអ្នកនេះ CP kill វិញមក82នេះ1 kill បុបភ្លុបសឹកផាំងអូចាក់វិញទៀតង៉ែអត់មាន82ទេមានតែ90ឯងឡូអូយអានវែលធ្លៃមើលអូយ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 អានវែលធ្លៃមើលអានវែលធ្លៃមើលអូអានវែលធ្លៃមើលអ្នកនេះអានវែលចាអេណាប់លីងងាប់បាត់ shut down 12អត់មាន82មាន12ភ្លាបភ្លាប12ទេហ្គេមនៅតែអាចលេងបានអរ៉ែមលើអរគុណ300រៀលបណ្ដាកំឡុងបណ្ដាสนับสนุนចិត្តក៏ដូចជាអហ្នឹងឯង300រៀលអរគុណច្រើនបណ្ដាสนับสนุนចិត្តជាមួយនឹង300ជូនពរមានសង្សារ3រូប I frog why win mainly វាមានមាញ់ខ្ញុំយក gig win ពេលឡាឥឡូវ evolve ចិត្តបានចិត្ត win បាត់ហើយអើយចាំហើយមរសិងទី gig win 2 ឡើងឡើយ evo ឈ្នះហ្នឹងសៀបយុចាញ់1-0ហើយបងនិយាយពី event free fire តិចមក free diamond តិចមកអា event កំប៉ុងហ្នឹងមែនអាហ្នឹងមែន free diamond ឯងគ្រាន់តែវា sell បានន័យថាយើងទិញទៅយើងយកអាកំប៉ុងហ្នឹងទៅទិញអីផ្សេងទៅវាជួយសំជួយសំការចំណាយបើយើងបាន1800ពេជ្របានន័យថាបើសិនយើងមានកំប៉ុងទាំងអស់ហ្នឹងយើងខាត1800ពេជ្រវាមានបានពេជ្រអីទេនិយាយទៅ event ហ្នឹង event សម្រាប់អ្នកមានបានន័យថាបើយើងដាក់គ្រប់ event ទាំងអស់ជំនាញគិត12ហ្នឹងបើយន់ versus Arsenal បងជួយ12ទៀតអញ្ចឹងអស់សេងក៏សេរីលុយសុទ្ធបងអត់អីទេខ្ញុំនៅមើល live បើ gig win មែនប៉ាមកវិញខ្ញុំបាញ់អត់ខត់ទេកូនប្រុសនិយាយមែនអូយខត់លៀបអត់អីទេអូនប្រុសអូនអើយ donate ឲ្យបងថ្ងៃហ្នឹង4រៀលហ្នឹងបើមានគិតរឿងកាត់រឿងអីមិញមានតែគេថៃអាណែគេដឹងគេដឹងអូនប្រុសសនាប់ចិត្តថៃគ្នាអូខេខ្ញុំអរគុណកូនប៉ែខាត់លៀបកូនប៉ែសំណាប់ចិត្តអាយ៉ាអាយ៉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 ាកុំមានការដុតរលរៀលអាចជីដាច់100 skip បាត់ហើយអូយ let game potential របស់ Xbox ឥឡូវនិយាយវិញមែនណា team professional តែបានលេង Xbox let game ក៏ធ្វើបានល្អណាស់អូខេ bye bye this over តោះមួយស្មាមួយស្មាអូខេចឹងឆ្លៃរបស់ខ្ញុំគឺត្រូវហើយបងប្រុសហ្វីរ៉ាភៈនោះរត់ចាប់មកទីឲ្យបងបាញ់មកហើយមក999រៀល2ថុលសុធិរាអរគុណច្រើនបងជឿតបងចុកចៃលើបតៃចុកជុំរស់ស៊ីមានបានសំណាងល្អពងលោធំហើយវែងពងលោស្រោបតូចប្រែតៃធំពងលោស្រោបតុនប្រែតៃរឹងអរគុណច្រើនបងប្រុសសំណាប់ចិត្តឥឡូវមានការរិខោនមកទៀតនេះគ្នាចឹងឆាឡេរបស់ខ្ញុំពីបងឆាឡេរបស់ខ្ញុំពីបងហ្វីរ៉ាភៈ MVP អីចឹង kill 25k under ឬ over finally គឺ under បងប្រុសសំណាប់ចិត្ត under អត់ដល់25 kill ទេនោះណាគេលេខ3ឡើងមួយស្មើវើយនោះគេល្អមួយទៀតនោះគេល្អមួយទៀតសង្ស័យវើយតរះគេ surprise មក land slot អត់មានអីចាប់ទេយកមីណូមកចាប់អត់ជាប់បណ្ដោយនោះអូអូអូនេះទូចពនីណូ
tụi bên nia no no to land of darkness you see the world chẳng có slow farm by experiment girl bong chẳng hai bong at man pin lại ở đây chả lẽ nó miên tràn thế này chẳng đạt tiếng ông nên đỡ vinh ở messi phía mía bong ok phía rồi vinh cứ khu vô bánh mía chun po anh chẳng chăm lực bong tiền lại miên ấy thầy chăm nhầm chun po nhầm mơ đây vào đây là nằm chất ông con vừa nói đi vừa đây chai cầm hai ông con vừa đây là nằm chất ok cái ạ dạt đây bong lên hai vừa đây là cái đây cái này đàn lên mạch vinh ai vào tê nịa mau vào đây bong phi ra phía ឈ្មោះ ក្នុង AMA រាសុភៈទេ អរគុណ បង រាសុភៈ សម្រាប់ ចិត្ត បង ប្រុស ជាមួយ នឹង 25k under ឬ over ខ្ញុំ យក under បង ប្រុស អូខេ អរគុណ ច្រើន បង ប្រុស សម្រាប់ ចិត្ត ជាមួយ នឹង ឆ្លែក មួយ នេះ សប្បាយ ចិត្ត ខ្លាំង មែន ជាមួយ នឹង ការ បាន ឆ្លែក ពី បង ប្រុស ជូន ពរ ជីវិត របស់ ឯង ជួប តែ ស្នាម ល្អ រស់ស៊ី មាន បាន មាន ស្នេហា ស្មោះ ស្មោះ 5 ដុល្លារ ដល់ internet ឲ្យ ខ្ញុំ ខ្លាយ ទៅ ជា 5 លាន ដុល្លារ អូខេ អូខេ ជា ពិសេស គឺ មាន ជាមួយ នឹង ស្រី ស្រាញ់ សត្វ នារី ស្មោះ ស្មោះ មក ជួយ ខ្ជួត ដែល ជា នារី កម្រ នារី Dior ក៏ នារី ជួន លឿន hai năng nữ riêng là miễn qua quyết và bố một bé đông này có hộp ok chưa biết sai cứ chân riêng để miễn bé đông số một sản lãnh dương ọt mi sản lãnh đẹp xây cái sản lãnh đẹp bổng anh mùi tỷ ọt con bông chun po rò xì miễn bàn bộ sản lãnh chết ok cái yếu chúng mình đang chẳng lên bàm là ăn đơ mà phải bàm khi ọt con bông bộ sản lãnh chết ad friend mùi pin ủ dì lì mến ad friend mùi pin làm đỡ mình hồng tỏ ok nhìn em tới nè bà đỡ mình hùa hồng mình hùa add friend 1 2 ដុល្លារ add ទៅហើយ brother នោះ gig បង friend ខ្ញុំខ្វះតែ80នាក់ទៀតពេញហើយ brother gig win next match 3 ដុល្លារ pin អីយ៉ាខ្ញុំមានខ្ញុំពង pin នេះគេអូខេខ្ញុំ pin នេះសិន gig win next match 3 ដុល្លារ gig was a vote មួយស្មើហើយ yeah